ខណៈពេលនេះដែរទឹដៅយន្តហោះរបស់លោកសេរីប្រធានសុភាអាមេរិកចំពោះទៅកាន់កោះតៃវ៉ាន់ហើយតៃប៉េខណៈនេះទឹដៅយន្តហោះពិសេស USAF Boeing 747របស់លោកស្រី Nancy Pelosi កំពុងតែបន្តដំណើរហោះតាមផ្លូវឆ្ពោះទៅកាន់កោះតៃវ៉ាន់ហើយនេះបាទតាម Fly Radar 24លោកស្រី Nancy Pelosi អាយុ82ឆ្នាំជាប្រធានសភរសហរដ្ឋអាមេរិកត្រូវបានគេរំពឹងថានឹងទៅដល់អាកាសយានដ្ឋាន Songshan នៅតៃវ៉ាន់នៅម៉ោង10:20នាទីយប់នេះ។ ត្រូវជាម៉ោង9:20នាទីនៅថ្ងៃទី2ខែសីហានេះនៅម៉ោងស្រុកខ្មែរកាសែត Zone Channel Morning Post បានរាយការណ៍នៅថ្ងៃអង្គារនេះថាយន្តហោះចម្បាំងរបស់កងទ័ពអាមេរិកបានដឹកលោកស្រី Pelosi បានចាក់ចញ្ចិញពីប្រទេសម៉ាឡេស៊ីនៅម៉ោង3:45នាទីរសៀលប៉ុន្តែពុំមានប្រភពច្បាស់ការណាថាមានលោកស្រីមានវត្តមាននៅក្នុងយន្តហោះនោះដែរឬក៏យ៉ាងណាទេ សពរមិលឡូមង DW News បានរាយការណ៍ថាប្រធានសភាអាមេរិកលោកស្រី Nancy Pelosi នឹងមកដល់កោះតៃវ៉ាន់នៅម៉ោងប្រហែលជា10:00ម៉ោងនៅតៃវ៉ាន់នៅថ្ងៃអင်္ဂីយុបនេះឯងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាលោកស្រី Pelosi នឹងចុះចតនៅអាកាសយានដ្ឋាន Songshan របស់ទីក្រុងតៃប៉ិហើយលោកស្រីនឹងស្្នាក់នៅសណ្ឋាគារលំដាប់ផ្កាយ5ឈ្មោះថា Hyatt ក្នុងសង្កាត់ Xinyi តាមប្រពន្ធដែលបានប៉ះប្រាប់អ្នកស្អាតពលរមីនថាលោកស្រីផេលូស៊ីក៏ជួបជាមួយនឹងប្រធានាធិបតីតៃវ៉ាន់គឺលោកស្រីធីសៃអិនវិននៅថ្ងៃពុទ្ធបន្ទាប់ពីទស្សនកិច្ចនៅសាភៀតៃវ៉ាន់រួចហើយពលរមីនសម្រាប់ដំណើរទស្សនកិច្ចរបស់ប្រធានសាភៀអាមេរិករូបនេះមកកាន់កោះតៃវ៉ាន់កំពុងមានការខឹងសំบายយ៉ាងខ្លាំងពីសំណាក់ប្រទេសចិនដោយនៅក្នុងនោះទីក្រុងប៉េកាំង បានបញ្ចេញប្រតិកម្មខ្លាំងៗធ្ងន់ៗទៅកាន់ទីក្រុងវ៉ាស៊ីនតោននិងបាននិយាយថាវាអាចគំរាមកំហែងដល់សន្តិភាពនិងស្ថេរភាពច្រកសម្បទៃវ៉ាន់តន្តឹមនឹងនោះផងដែរអ្នកនាំពាក្យក្រសួងការបរទេសចិនលោក Saul Li Chen បាននិយាយថាវានឹងគឺជាការជ្រៀតជ្រែកទាំងស្រុងនៅក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិននិងធ្វើឲ្យខូចខាតតំណែងតំណងចិននិងសហរដ្ឋអាមេរិកយ៉ាងធ្ងន់ធ្ងរបំផុត គូបញ្ជាក់ផងដែរថានៅថ្ងៃអង្គារនេះលោកស្រី Pelosi នឹងធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីបន្ទាប់បញ្ចប់ទស្សនកិច្ចនិងបានជួបជាមួយនឹងនាយោរដ្ឋមន្ត្រីសង្ហបុរីគឺលោកលីស៊ិនឡងនិងប្រធានាធិបតី Halimah Yacob កាលពីថ្ងៃច័ន្ទមុននេះ